វីឡាដ៏ប្រណិតមួយនេះគឺមាននៅក្នុងគម្រោង ML Thera ដែលមាន6បន្ទប់គេងនិង7បន្ទប់ទឹកហើយក៏ជាប្រភេទវីឡាដែលមានប្រជាប្រិយភាពខ្លាំងជាងគេផងដែរតោះបងបងបើចង់ដឹងថាវីឡា Prince A នេះមានមុខងារពិសេសបែបណាខ្លះកុំភ្លេចតាមដានវីដេអូនេះឲ្យដល់ចប់សម្រាប់បរិវេណផ្នែកខាងក្រោមនៃបន្ទប់ទទួលភ្ញៀវនៃវីឡា Prince A គឺធំទូលាយខ្លាំងមែនទែនដែលអាចឲ្យលោកអ្នករៀបចំដេកបន្ថែមទៅតាមចំណង់ចំណូលចិត្តរបស់បងបងអតិថិជនទាំងអស់គ្នាកន្លែងមកមើលខាងតុទទួលទានអាហារវិញក៏ធំទូលាយដូចគ្នាដែរបងបងអាចរៀបចំសមាជិកបានដល់ទៅ10ទៅ12នាក់ឯណោះហើយថ្ងៃចុងសប្តាហ៍មានកម្មវិធីគឺអាចរៀបចំកម្មវិធីជួបជុំក្រុមគ្រួសារបានយ៉ាងរីករាយផងដែរតោះឥឡូវនេះសូមវ៉ាអារម្មណ៍បងបងឡើងទៅទស្សនាបន្ទប់មេគ្រួសារនៃវីឡា Prince A វិញម្ដងដែលជាបន្ទប់ពោពេញទៅដោយសេចក្តីសុខនិងសុភមង្គលដោយសារបន្ទប់មួយនេះមានពហុមុខងារច្រើនជាងគេហើយក៏ធំទូលាយជាងគេដែរអាចឲ្យលោកអ្នកបែងចែកបន្ទប់នីមួយៗដាច់ដោយឡែកពីគ្នាហើយការរៀបចំបែបនេះគឺធ្វើឲ្យបន្ទប់យើង clean និងមានសណ្ដាប់ធ្នាប់បាននិយាយពីបន្ទប់សមាជិកនៃវីឡា Prince A វិញមិនថាបន្ទប់មួយណាទេគឺសិតសឹងតែធំទូលាយទាំងអស់ហើយការដេកបន្ទប់នីមួយៗគឺស្រស់ស្អាតប្លែកពីគ្នាហើយអ្វីដែលកាន់តែពិសេសទៀតនោះតាមបន្ទប់នីមួយៗគឺមាន space ទូលាយជាច្រើនដែលអាចឲ្យបងបងរៀបចំទៅតាមតម្រូវការផ្សេងផ្សេងពីគ្នាថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមបងបងអាចធ្វើការ chat ចូល page ឬក៏ join ជា link Telegram ឬអាចធ្វើការណាត់ជាមួយនឹងផ្នែកលក់ដើម្បីអញ្ជើញមកមើលទីតាំងផ្ទាល់បានសូមអរគុណ។ បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។